ឈើ3រថយន្តជីឌុបរបស់ក្រុមហ៊ុនអានម៉ារឌីបៃធ្លីរឿងនៃខណ្ឌថាមានច្បាប់ព្រះរាជអាជ្ញាថាអត់ច្បាប់បាទផ្ទុយគ្នាអញ្ចឹងធ្វើការមួយគ្នាបាននិយាយខុសគ្នាណាបាទហើយឈើគ្រឿងផ្ទះចំនួន3រថយន្តជីឌុបដែលចេញពីក្រុមហ៊ុនអានម៉ារឌីស្ថិតក្នុងភូមិស្រែគោ22ឃុំស្រែគោសពសេសានខេត្តស្ទឹងត្រែងដែលគេដឹងថាក្រុងសោកសៀតចេញតាមខ្សែរថយន្តដឹកឈើមានច្បាប់ហើយបៃការត្រឹមអ្នកកសែថតរូបបាននោះឥឡូវធ្លីរឿងថានាយខណ្ឌរដ្ឋបាលឈើសំទោសឥឡូវធ្លីរឿងថានាយខណ្ឌរដ្ឋបាលព្រៃឈើស្ទឹងត្រែងអះអាងថាមានច្បាប់តែប្រតិអញ្ញាថាអត់ច្បាប់បាទតាមសេចក្តីរាយការណ៍ថាឈើទាំង3រថយន្តរបស់ក្រុមហ៊ុនអានម៉ារឌីដែលប្រងជ្រៀតចូលក្នុងក្បួនរថយន្តដឹកឈើដែលគ្មានច្បាប់ត្រឹមទៅនោះត្រូវបានខកខានកាលពីខែទី15កញ្ញាឆ្នាំ2015បន្ទាប់ពីអ្នកកសែតថតរូបបានរឿងនេះត្រូវបានបែកធ្លាយដល់ព្រះរាជអាជ្ញាហើយនៅពេលដែលព្រះរាជអាជ្ញាទូសាប់សួរលោកឈៀងតុលានាយខណ្ឌរដ្ឋបាលព្រៃឈើបានអាងថាឈើទាំង3រថយន្តនោះមានច្បាប់ត្រឹមត្រូវប៉ុន្តែយ៉ាងណាក៏ដោយលោកជាពេជ្រប្រធានព្រះរាជអាជ្ញាអមសាលាដំបូងខេត្តស្ទឹងត្រែងបានដឹងថាក្រោយពីការស៊ើបអង្កេតរួចមកឃើញថារថយន្តទាំង3គ្រឿងនោះពុំមានលិខិតស្នាមដែលចេញដោយរដ្ឋបាលព្រៃឈើទេទើបនៅល្ងាចថ្ងៃទី16ខែកញ្ញាលោកបានបញ្ជាឲ្យកម្លាំងអាវុធហត្ថខេត្តធ្វើការឃាត់រថយន្តទាំងនោះបន្ទាប់មកក៏ប្រកល់ឲ្យជំនាញរដ្ឋបាលព្រៃឈើដើម្បីចាត់ការបន្តទៀតតាមប្រភពបានបញ្ជាក់ថាក្រោយពីការចាប់ឃាត់រថយន្តធ្វើការត្រួតពិនិត្យលើគុណភាពឈើទើបរកឃើញថាឈើទាំងនោះមិនមែនជាឈើដែលបានអាចចេញពីតំបន់ក្រុមហ៊ុនអានម៉ារឌីទេគឺជាឈើដែលអាចចេញពីតំបន់ព្រៃអភិរក្សការពារផ្សេងៗទៅវិញព្រោះថាឈើទាំងនោះគឺអាចដោយម៉ាស៊ីនយន្តត្រង់ទៅនៅមិនមែនអាចដោយម៉ាស៊ីនរៃរបស់ក្រុមហ៊ុនដែលស្របច្បាប់ព្រៃឈើបានកំណត់ឡើយបាទជុំវិញករណីនេះគេបន្តដឹងថាតើលោកឈៀងតុលានាយខណ្ឌរដ្ឋបាលព្រៃឈើស្ទឹងត្រែងភូតលោកប្រយោជន៍អញ្ញាប្រយោជន៍ដើម្បីបាត់បង់កំអយអាក្រក់មុខដល់ក្រុមហ៊ុនអានម៉ារឌីតាមរបៀបធ្លាប់មានតំណែងតំណងចាស់ឬយ៉ាងណានោះទេប៉ុន្តែបច្ចុប្បន្នឈើទាំងនោះកំពុងត្រូវបានរក្សាទុកនៅសួនម្ដោះកូនឈើភ្នំក្រហមដើម្បីរងចាំធ្វើការដោះស្រាយតាមច្បាប់បាទគាត់ថាឈើតែ3ឡានក៏មានប្រកែកគ្នាដែរណាបាទសមត្ថកិច្ចដូចគ្នាបាទប្រយោជន៍អញ្ញាគាត់មានសិទ្ធចាប់ឆែកឈើនឹងទុតិនិតមើលហើយតាមដានស្រាវជ្រាវបាទសូមលោកប្រយោជន៍អញ្ញាធ្វើការឲ្យតឹងដៃតិចមើលបើសិនជាឃើញថាអត់ច្បាប់នឹងហើយអ្នកថាមានមិនបន្លំរាជអាជ្ញាហ្នឹងមិនមានទោសប៉ុណ្ណាបន្លំគេអញ្ចឹងហ៎ចាតែមានកម្រិតទីអញ្ចឹងគឺមានមួយខុសគឺមានលុបសាយមកវិញមើលថាវាមិនបាទកុំអោយថាអាប្លែងទៅអាចរួចខ្លួនបងចូលរត់រត់ព្រោះតែពេលមានច្បាប់មានថាឈើទាំងអស់ត្រូវបងជូនរត់ចាបាទបងប្រមាណគិតប្រមាណអីប្រមាណតាមកំណត់របស់រត់ទៅប៉ុន្តែអត់ច្បាប់លោតឆាត់លុយចូលកប៉ៅទៅលោកនាយហ្នឹងចានឹងគាត់យកទៅអីខ្លះទៅជួនកាលគាត់យកទៅទិញគ្រឿងសង្ហារឹមឬក៏ទិញស្អីបាទទិញឡានទិញអីទៅបាទអត់តែមានអញ្ចឹងគឺថាអញ្ចឹងវាលាយចាអាលាយអត្រសម្បត្តិរដ្ឋអាលីព្រៃឈើរបស់យើងដែលគ្រប់គ្រងដោយអ្នកមានសមត្ថកិច្ចជំនាញហ្នឹងបើសិនជាលោកមិនធ្វើការឲ្យអ្នកផ្សេងជួយធ្វើប៉ុន្តែឥឡូវនឹងឲ្យណាជួយធ្វើទៅដល់គ្នា